Sau đâyថ្ងៃនេះដែរខ្ញុំមាននេះល្អមួយសម្រាប់អ្នកទាំងអស់គ្នាខ្ញុំបង្រៀនតាក់ទងទៅនឹងការដំឡើងកម្មវិធី CropStat សម្រាប់អ្នកវិភាគតាម OCBD អញ្ចឹងយើងមានកម្មវិធីមួយដែលកម្មវិធីនេះគឺយើងអាចប្រើប្រាស់បានបាទកម្មវិធីនេះគឺជាកម្មវិធី CropStat អញ្ចឹងយើងអាចតម្លើងវាទៅយើងចុចលើវាអញ្ចឹងយើងឃើញ CropStat Installer Enter តមកទៀតយើងសង្កេតទៅលើយកពាក្យថា Setup តែយើង right click លើវាក៏បានឬក៏យើង Enter លើវាមួយអញ្ចឹងកម្មវិធីវានឹងចាប់ដើម run អូខេរងចាំមួយ plate ដល់ពេលឃើញអញ្ចឹងហើយយើងចាប់ដើមចុចពាក្យថា Yes អូខេអញ្ចឹងកម្មវិធីវានឹង run ហើយយើងចាប់ដើមចុច Next ចុច Next ទៀតនៅកន្លែងនេះយើងអាចដាក់ឈ្មោះអីក៏បានដែរឧទាហរណ៍ថា CSUK អូខេ Enter Next ចុច Next ទៀត Next ហើយអូខេអញ្ចឹងកម្មវិធីនឹងបានដំឡើងអូខេជឿចុច Finish អូខេបន្តមកទៀតគឺយើងសង្កេតឃើញកម្មវិធីនៅលើនេះហើយអញ្ចឹងដើម្បីប្រើប្រាស់វាបានយើងត្រូវចុច right click លើវាចុចលើហ្នឹង right click ហើយយកពាក្យថា run តមកចុច yes អូខេអញ្ចឹងនេះគឺជាកម្មវិធីបើយើងចង់ដឹងថាតើវាប្រើបានឬក៏ប្រើមិនបានយើងអាចចូលទៅកាន់ Windows តមកទៀតយើងចូល Data Editor អូខេប្រសិនមកចេញរាង style បែបនេះយើងចុចកន្លែងនេះមកអូខេរូបទទេហ្នឹងបើចេញរាងបែបនេះវាថា CropStat របស់យើងគឺអានតារាង full ហើយបាទអញ្ចឹងសូមអ្នកគ្នាតារាងតាមខ្ញុំទៅបាទអញ្ចឹងសូមអរគុណច្រើនសូមតារាងទាំងអស់គ្នា